អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តអស្ខ្នីជាទីមេត្រីក្រោយចាញ់បတ်ថ្មី Hip Hop របស់លោកព្រាបសវណ្ណនិងខាំរ៉ាស្រីមុនស្រាប់តែ GTV បង្ហោះសារបែបនេះជឿជាក់ថាប្រិយមិត្តបានដឹងរួចហើយថាកាលពីថ្ងៃទី31ខែមករាឆ្នាំ2021កន្លងទៅនេះកម្ពុជាតារាចម្រៀងខាំរ៉ាស្រីមុនបានចាញ់ចម្រៀង ជាប្រភេទ hip hop មួយបទមានចំណងជើងថាហួសសម័យដោយឃើញថាកន្លែងខ្លះ rap លឿនជាងម៉ាស៊ីនផងទៅទៀតជាហេតុធ្វើឲ្យអ្នកគមត្រួតមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារកម្រឃើញលោកជិងបတ်បែបនេះឲ្យបទនេះនិពន្ធទំនុកច្រៀងដោយលោកខាំរៈភិរុនដែលជាបងប្រុសបងកើតរបស់លោកខាំរៈស្រីមុនតែម្ដង កត់មកត្រឹមម៉ោង11:40នាទីព្រឹកថ្ងៃទី2ខែមករាឆ្នាំ2021នេះបាត់ហួសសមីមានអ្នកទស្សនាសរុប300000ដងទៅហើយយ៉ាងណាមិញនៅថ្ងៃទី2ខែមករាឆ្នាំ2021ម្សិលមិញនេះដែរលោកប្រៀបសវណ្ណក៏បានធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែលោកបានបញ្ចេញចម្រៀងមួយបាត់មានចំណងជើងថា Gang Gang កោជាប្រភេទបាត់ Hip Hop Rap លឿនសាហាវ បាត់កែងកាំងនេះនិពន្ធបတ်ភ្លេងនឹងទំនុកច្រៀងដោយតារាចម្រៀងសវັດសរិយវុនដែលជាកូនប្រុសបង្កើតរបស់លោកព្រាបសវັດជាហេតុធ្វើឲ្យអ្នកគាំទ្រកាន់តែចាប់អារម្មណ៍ខ្លាំងថែមមួយកម្រិតទៀតដោយហេតុថាលោកខមរៈសរិយមុនបងបង្កើតអ្នកនិពន្ធឲ្យឯលោកព្រាបសវັດកូនជាអ្នកនិពន្ធឲ្យហើយជាប្រភេទបទ Hip Hop Rap ញាក់សាច់ដូចគ្នាទៀត អ្នកហ្មងតារាចម្រៀងរ៉ែមងួនច័ន្ទដេវីតហៅជីដេវីតដែលល្បីខ្លាំងខាងរ៉ែមលือนស្ទើតែគមីនគូព្រៀបនោះក្រោយពីស្ដាប់បទអ្នកទាំងពីរខាងលើរួចមកវាបានរំជួយដល់បេះដូងលងដៃចាត់ចង់វល់ទៅរកការងារចាស់ដែលលោកធ្លាប់ឆ្លងកាត់មុនខ្លាយជាតារាចម្រៀងដោយមុនខ្លាយជាតារាចម្រៀងជីដេវីតជីអ្នកបញ្ចូលបទភ្លេងទូរសាស្ត្រម្នាក់ ហើយពេលស្ដាប់បទទាំងពីរនេះរួញលោកកោសសេខាបសិនបែបលេងសើចថាហួសសម័យបោក꺥꺥ស្មើនឹងខ្ញុំបោកទៅរកស៊ីបាញ់ចូលផ្លេងទូរសាពវិញជាហេតុធ្វើឲ្យអ្នកគមត្របាញ់ចាញ់យបលម្នាក់មួយមិនអានឲ្យតុបសំណើចអត់បានជាក់ស្ដែងអ្នកគមត្រតារាចម្រៀងងួនច័ន្ទដេវីតបានលើកឡើងយ៉ាងដូចនេះថា GDVn រ៉េបលឿនតែ කැම រាស្រីមុនលឿនជាងចំណែកព្រៀបស្វ័តខ្លាំងជាងវណ្ដាទៀនអូ GDV អើយញប់ជាង idol GDV ទៀនហើយក៏នៅមានពាកកំផ្លុកកំផែងជាច្រើនទៀនចាមិនធម្មតានោះទេក្រយបត់ចម្រៀង rap ញាក់សាច់របស់លោក කැම រាស្រីមុននិងព្រៀបស្វ័តចេញភ្លាម ចូលអរំជួយដល់តារារ៉េបដល់ល្បីលោកជីឌីវិនដោយសារតែយើងកម្រនឹងឃើញលោកព្រាបសវតក៏ដូចជាកាមេរ៉ាស្រីមុនច្រៀងលក្ខណៈរ៉េបសាហាវបែបនេះណាឃើញបែបនេះស្រាប់តែជីឌីវិនបែជាលើកឡើងថាហួសសម័យជាមួយនឹង geng ស្មាននឹងខ្លួនងាកទៅបញ្ចូលបတ်ភ្លេងទូរទស្សន៍វិញអាចនិយាយបានថា GDV សរសើរចម្ពោះការ៉េមដល់សហាវរបស់តារាចម្រៀងល្បីឈ្មោះទាំងពីរលោកក៏ជាតារារ៉េមដល់ខ្លាំងម្នាក់ដែរប៉ុន្តែតារាចម្រៀងទាំងពីរដួងនេះក្រំតែចាញ់ភ្លាមពិតជាទទួលបានការចាប់អារម្មណ៍ចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបាញ់ចាញ់មតិម្នាក់មួយចាហើយតើត້ອງនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា